Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកាសមួយ brand ទៅហើយដែលចង់យកមកចែកជូនដល់អ្នកទាំងអស់គ្នាហើយ brand របស់កាសនេះគឺជា brand របស់ Attack Shark លេខកូដរបស់វាគឺ G300 ANC យើងមកដឹងពីការ design ធួសៗរបស់កាសនេះវិញម្ដងអញ្ចឹងការ design របស់កាសនេះទាំងអស់គ្នាប្រាកដជាឃើញហើយកាសនេះគឺគេ design បែប clean ណាវា light color ដែរកាសនេះដែរយើងនិយាយពីប៉ុងវាវិញប៉ុងរបស់វាគឺទាំងអស់គ្នាអាចពាក់ទៅវាហឹបប៉ុណ្ណាខ្ញុំនឹងធ្វើឲ្យអ្នកទាំងអស់គ្នាមើល OK ពាក់ហើយគឺខ្ញុំអត់ឮសំឡេងនៅខាងក្រៅទេទោះបីយើងអត់ចាក់បទចម្រៀងក៏ដោយកាសនេះចំណុចសំខាន់របស់វាគឺ active noise cancellation បងប្អូនប្រាកដជាឆ្ងល់ថាហ្នឹងអីគេអាហ្នឹងគឺការកាត់សំឡេងរំខានដោយទាំងអស់គ្នាត្រូវពាក់នៅខាងក្រៅពេលអ្នកនរគ្នាចេញក្រៅអ្នកនរគ្នាពាក់ទៅវាមានសំឡេងរំខាននៅខាងក្រៅចូលមកគឺអត់ឮទេអានេះគឺឮតែសំឡេងបទចម្រៀងតែមួយទេគឺវាអត់មានសំឡេងចូលញ៉ៃញ៉ៃទេតែម្ដងអញ្ចឹងយើងនឹងមកដឹងពី spec របស់កាសនេះវិញម្ដងបន្ទាប់ពីយើងដឹងពីការ design ហើយនិងគុណភាពរបស់កាសនេះហើយ spec របស់កាសនេះគឺប្រើបានពីរ mode Bluetooth ហើយនិងខ្សែដូចមូល3.5មីលីម៉ែត្រហើយបើនិយាយពីថ្មរបស់កាសនេះវិញថ្មរបស់កាសនេះគឺយើងអាចប្រើបានរហូតដល់20ម៉ោងឯណោះគឺវាយូរគួរសមមកល្មមសម្រាប់អ្នកទាំងអស់គ្នាដែលយកទៅប្រើប្រាស់នៅក្រៅឬមួយក៏នៅផ្ទះអីចឹងទៅហើយទម្ងន់របស់កាសនេះវិញគឺវាមានទម្ងន់250ក្រាមហើយ surround sound របស់កាសនេះគឺ7.1 surround sound កាសនេះគឺមិនមែនមានតែមួយពណ៌ដូចអ្នកទាំងអស់គ្នាឃើញហ្នឹងទេគឺមាន3ពណ៌ដូចនៅខាងមុខហ្នឹងចឹងគឺមានពណ៌សហើយនិងពណ៌ខ្មៅផងដែរហើយពណ៌នេះគឺពណ៌ពិសេសជាងគេហើយវាស្វាយវាឡាយពណ៌សនៅនេះតែម្ដងក្រៅពីការទាំងអស់គ្នានឹងទទួលបាននៅ accessory មួយចំនួនដូចជាខ្សែ Type C ចំនួន1ខ្សែដូចមូលចំនួន1និងចុងក្រោយគេនោះគឺសៀវភៅណែនាំចំនួន1ផងដែរកាសមួយ model ខាងមុខនេះគឺមានតម្លៃត្រឹមតែ25ដុល្លារតែប៉ុណ្ណោះអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ bye bye.